សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកអត្ថបទមួយដែលនិយាយអំពីមើលអត្តចរិតតាមរយៈខ្សែក្រហមនៅលើបាតដៃតើខ្សែមួយណាជារបស់អ្នកចឹងអ្នកទាំងអស់គ្នាមើលរូបនេះបានមានប្រភេទ A B C D ខ្សែបេះដូងឬខ្សែចិត្តនៅលើបាតដៃរបស់អ្នកអាចបង្ហាញអំពីអត្តចរិតរបស់អ្នកតើអ្នកស្គាល់ខ្សែបេះដូងនៅលើបាតដៃរបស់អ្នកដែរឬទេតើអ្នកជឿទេថាគ្រាន់តែមើលលក្ខណៈនៃខ្សែបេះដូងនៅលើបាតដៃរបស់អ្នកគេអាចបកស្រាយអំពីអត្តចរិតរបស់អ្នកបានខ្សែបេះដូងនៅលើបាតដៃគឺជាខ្សែដែលស្ថិតនៅខាងក្រោមចង្អុលដៃឬដៃកណ្ដាលហើយវាវែងរហូតទៅដល់គែមនៃបាតដៃនិងក្រោមកូនដៃរបស់អ្នកអ្នកអាចប្រៀបធៀបដៃរបស់អ្នកនឹងរូបនោះបានអ្នកនឹងដឹងថាអ្នកគឺជាមនុស្សមានបុគ្គលិកលក្ខណៈយ៉ាងណាប្រភេទ A ប្រសិនបើខ្សែបេះដូងនៅលើបាតដៃរបស់អ្នកស្ថិតនៅខាងក្រោមរាមដៃកណ្ដាលរបស់អ្នកមានន័យថាអ្នកជាមនុស្សដែលមានភាពដឹកនាំអ្នកនឹងខ្លាចជាអ្នកដឹកនាំគេលើពីនេះទៅទៀតអ្នកអាចជាមនុស្សដែលមានវាសនាខ្ពស់មានសេរីភាពលើខ្លួនឯងឆ្លាតវៃនិងមានចំណេះនៅក្នុងការសម្រេចចិត្តប្រភេទ B ខ្សែបេះដូងស្ថិតនៅរវាងរាមដៃកណ្ដាលនិងដៃចង្អុលអ្នកគឺជាមនុស្សដែលចេះគិតគូរនិងចិត្តល្អអ្នកមានការស្ទាក់ស្ទើរនឹងការប្រុងប្រយ័ត្ននៅពេលដែលអ្នកនៅជាមួយអ្នកដទៃប៉ុន្តែមនុស្សជុំវិញអ្នកជឿទុកចិត្តអ្នកអ្នកតែងតែមានហេតុផលសមរម្យក្នុងការសម្រេចចិត្តអ្វីមួយប្រភេទ C ប្រសិនបើខ្សែបេះដូងនៃបាតដៃរបស់អ្នកស្ថិតនៅក្រោមដៃចង្អុលគឺដូចគ្នាទៅនឹងប្រភេទ A ដែរប្រភេទ D ប្រសិនបើខ្សែបេះដូងនៃបាតដៃរបស់អ្នកស្ថិតនៅចន្លោះម្រាមដៃនិងចង្អុលដៃរបស់អ្នកមានន័យថាអ្នកគឺជាមនុស្សដែលមានភាពអត់ធ្មត់ចេះថែទាំអ្នកដទៃមានបំណងល្អនិងមានចិត្តទន់ចង្អុលហើយទៅតុងជាមួយនឹងខ្សែបេះដូងចឹងខ្សែនៅលើបាតដៃផងយើងនោះសុទ្ធតែមានឈ្មោះមានខ្សែបេះដូងខ្សែជីវិតស្នេហាជាដើមអញ្ចឹងថ្ងៃនេះខ្ញុំសូមលើកយកតែខ្សែបេះដូងមួយសិនអ្នកទាំងអស់គ្នាខមមិនខាងក្រោមវីដេអូបានថាតើវាត្រូវជាមួយនឹងអត្តចរិតផងអ្នកទាំងអស់គ្នាអត់អូខេអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូបន្ទាប់បាយ